ំឡើងកាច់តាពាំងព្រោះតែចង់ហូបជ្រក់តាពាំងមានណាម៉ាក់ខ្ញុំលេងមកក្បាច់ដាច់ផ្ងាប្រោយ វីដេអូថ្ងៃមុនខ្ញុំកាច់តាពាំងហ៎បងប្អូនប៉ុន្តែអត់បានធ្វើអីទេដោយសារតែតាពាំងតិចពេកជ្រក់ក៏មិនកើតស្លក៏មិនកើតដល់ពេលថ្ងៃហ្នឹងមកដេញគោនេះមកចាំគោចកាអាលឹកចឹងណាព្រោះអាលឹកខ្ញុំដាំហ្នឹងវាអត់មានលបងមានអីទេក៏ឃើញតាពាំងល្អល្អនៅតាមភ្លឺស្រែដែលខ្ញុំដាំម្លឹកហ្នឹងណាដោយសារតែអត់ឲ្យគោវាចូលមកដល់ហ៎បងប្អូនបើបណ្ដោយឲ្យគោចូលមកដល់វាចូលជាន់អាលឹកវាកាច់តាពាំងអស់ហើយបងប្អូនប៉ុន្តែដល់ពេលយើងអត់ដែរឲ្យគោចូលចិត្តអញ្ចឹងណាអញ្ចឹងក៏វាសល់អាតាពាំងដែលដុះតាមភ្លឺស្រែដែលគេដុតព្រៃហ៎បងប្អូនវានៅតាមភ្លឺស្រែភ្លឺចកាខ្ញុំដែលដាំម្លឹកហ្នឹងជុំវិញចកាហ្នឹងហើយក៏ខ្ញុំឃើញតាពាំងល្អល្អដែរអឺតំណងប្រហែលជាបានកាច់ទៅបានជ្រក់ហូបម្ដងតិចតួចអីអញ្ចឹងណាបងប្អូនដើរបដើកាច់តាពាំងបដើគឺថាគៀងគោបដើដេញគោបដើគេទៅខ្វៀលគោដូចដូចអ្នកមើលគោអញ្ចឹងណាបងប្អូនបើមើលគោមើលតែគោឯងណាខ្វៀលតែគោឯងណាដល់ពេលមកចាំម្លឹកនេះគេថាខ្វៀលគ្រប់គោទាំងអស់គោណាក៏មកក៏ខ្ញុំត្រូវតែដេញត្រូវតែខ្វៀលវាឲ្យទៅឆ្ងាយឲ្យជៀសពីកន្លែងចការនឹងដែរឲ្យវាទៅកន្លែងផ្សេងអញ្ចឹងទៅបើមិនធ្វើអញ្ចឹងទេគឺថាអាលឹកហ្នឹងគឺកុំសង្ឃឹមថាបានផលឲ្យសោះបងប្អូនគឺខ្ទេចគ្មានសល់ទេហើយនិយាយទៅហើយអាកាសធាតុគឺក្តៅក្តៅមែនតើណាបងប្អូនរត់ដេញដេញគោផងអឺកាច់តពាំងផងនិយាយទៅគឺថាចង់ធ្លាក់អណ្ដាតដល់ដីឯងបងប្អូនហើយតាមខ្ញុំម្នាក់ឯងគឺដាច់ខ្យល់ហើយបងប្អូនប៉ុន្តែបានអាពីរនាក់នេះជួយផងបងប្អូនហើយនិយាយទៅអាកាសធាតុក្តៅពេកសូម្បីតែឆ្កែខ្ញុំក៏វាមកហែលទឹកដែរបងប្អូនដោយសារតែក្តៅខ្លាំងពេកអញ្ចឹងណាអាកាសធាតុក្តៅអញ្ចឹងងាយធ្វើឲ្យមុខយើងឡើងរោលឡើងជាប់មែនតើប៉ុន្តែអត់អីទេដោយសារខ្ញុំប្រើជាមួយនឹងគ្រីម collagen នេះវាជាឡៃសុតជារបស់កូរ៉េ100%បងប្អូនវាជួយរកបញ្ហាមុខមុនមុខជាប់មុខអីរុយមុខស្ងួតកទួលក្រហមមុខមុខអាឡែស៊ីនឹងជួយព្យាបាលមុខដែលធ្លាប់ប្រើប្រាស់នៅផលិតផលខុសផលិតផលដែលមានជាតិកាត់អញ្ចឹងណាបងប្អូនហើយគ្រីម collagen នេះវាជាប្រភេទឡៃសុតអត់មានសារជាតិកាត់អីទេបងប្អូនអញ្ចឹងហើយបានជាធ្វើឲ្យមុខខ្ញុំហ្នឹងវាអត់សខ្លាំងណាបងប្អូនប៉ុន្តែវាអត់មានជាំអត់មានមុនអីទេបងប្អូនលាបមុខហើយគឺថាមកដល់ដើរកាច់តាពាំងនេះដែរបងប្អូនអាមកគុំនេះគឺថាតាពាំងច្រើនខ្ញុំបានច្រើនដោយសារតែតាពាំងមកគុំនេះឯងបងប្អូនអត់មានតាពាំងដុះចេញពីដីទេអានេះគឺដុះចេញពីខ្នែងវាហ្មងដោយសារតែអាមកគុំនេះគឺប៉ាខ្ញុំដុតវានៅកណ្ដាលចកាលឹកខ្ញុំហ្មងណាបងប្អូនអញ្ចឹងហើយប៉ាខ្ញុំមកជួចាក់រងហ្នឹងក៏ដុតដោយសារតែវាព្រៃទ្រុបរុបពេកយកបងប្អូនដល់ពេលដុតទៅបងប្អូនហើយវាឆេះដល់ចុងដល់អីអញ្ចឹងហ៎ឥឡូវនោះវាចាប់ដើមដុះតាពាំងមកវាដុះតាមខ្នែងណាបងប្អូនហើយអញ្ចឹងហើយខ្ញុំខ្ញុំឈរកាច់វារៀងស្រួលដែរបងប្អូនប៉ុន្តែសម្ោចបងប្អូនសម្ោចផងក្រងផងហើយទៅវាដុះតាមខ្នែងអញ្ចឹងណាបងប្អូនហើយបើយើងអត់ចេះអឺមើលវាទេមើលអត់ដឹងថាវាដុះតាពាំងទេវាឃើញក្រកប៉ោកប៉ោកប៉ោយើងហែកអាសបកវានឹងមើលមកឃើញថាតាពាំងដុះហើយវាខ្លីៗខ្ចីខ្ចីល្អណាស់បងប្អូនអាហ្នឹងវាដុះទៅជាតាពាំងហើយបានវាដុះទៅជាខ្នែងវាបងប្អូនហើយខ្ញុំឈរបេះក្រមអត់អស់ទេអត់ដល់ទេអញ្ចឹងហើយខ្ញុំត្រូវតែធ្វើការឡើងបេះទៅដល់លើទៀតដោយសារតាពាំងវាដុះដល់លើដល់លើទៀតបងប្អូនហើយខ្ញុំបេះអត់អស់ទេបងប្អូនហើយបេះបេះហ្នឹងគោដើរមកចិត្តចកាលើក្រចូលចកាលើចុះរត់ទៅដេញសិនបងប្អូនហើយហើយអាពេលហ្នឹងទៀតទូរស័ព្ទខ្ញុំក្តៅក្តៅមែនតែនបើកថតក៏មិនកើតអឺបញ្ចូលថ្មក៏មិនឡើងដែរបងប្អូនហើយបញ្ចូលពី10%រហូតដល់37%មួយថ្ងៃវល់ល្ងាចតម៉ោង5มันបញ្ចូលថ្មឡើងបងប្អូនហើយហើយដល់ចឹងមានបានថតវីដេអូច្រើនណាស់ពេលដេញគោដេញអីរត់ដេញគោដេញអីមួយឆ្កែហ្នឹងមានបានថតវីដេអូអីទេបងប្អូនហើយវាក្តៅពេកហ៎អ្នកប្រើ iPhone ដូចគ្នាយកអារម្មណ៍មួយនឹងឲ្យបងប្អូនថានៅខែនេះពេលដែលក្តៅទៅវេទនាបញ្ចូលថ្មប៉ុណ្ណាបើនៅផ្ទះវិញសើបញ្ចូលដាក់ក្នុងធុងតកបងប្អូនហើយហើយបើខ្ញុំពេលខ្លះខ្ញុំប្រើអាកង្ហាត្រជាក់ខ្ញុំទិញអាកង្ហាត្រជាក់ដែលដាក់ជាប់មួយទូរស័ព្ទហ្នឹងអាហ្នឹងវាត្រជាក់ដូចតកក៏ដាក់អត់ឈ្នះដែរអត់ត្រជាក់ទេហើយបើថាពីមុនទៅវាចូលថ្មឡើងត្រឹម80%ទៅវាលែងឡើងខែក្តៅអញ្ចឹងណាឥឡូវហ្នឹងគឺថាឲ្យតែក្តៅប្រហែលភាគរយក៏វាអត់ឡើងដែរថាសួរថាវេទនាប្រើម្លឹងម្លឹងមិនចូលចិត្តប្រើខ្ញុំស្រឡាញ់កាមេរ៉ា iPhone បងប្អូនខ្ញុំប្រើខ្ញុំស្រឡាញ់រៀងរូវវាអីអញ្ចឹងណាស្រឡាញ់កម្មវិធីនៅក្នុងហ្នឹងប៉ុន្តែបើនិយាយពីអ៊ីនធឺណិតវិញបងប្អូនហើយដូចមិនដើកហើយបើថ្មវិញនិយាយទៅគឺហូរដូចចាក់ទឹកអញ្ចឹងអត់កាន់ថ្មហើយអ៊ីនធឺណិតក៏ពិបាកប្រើដែរក្តៅបន្តិចគឺដឹងតែកៀងហ្មងហើយអាគុំព្រិចមកគុំនេះក៏រៀងដុះតាពាំងរៀងច្រើនដែរបងប្អូនវាអឺវាមិនច្រើនដល់អាគុំមិញខ្ញុំបេះមិញទេប៉ុន្តែវាបានគ្រាន់បើដែរនេះមកដល់ផ្ទះវិញគឺម៉ាក់ថាប្រើឲ្យសក់តាពាំងបងប្អូនណាខ្ញុំគោបំណងបេះតាពាំងយកមកជ្រក់ទេតែម៉ាក់គាត់មកដល់គាត់ថាយកតាពាំងខ្ញុំស្លម៉ែហើយបងប្អូនតាពាំងកាច់មកឡើងជាង2គីឡូសបកឡើង2ថង់12សក់ហើយតាពាំងអត់បានប្រហែលជា3ខាំផងបងប្អូនហើយម៉ាក់ខ្ញុំក៏ស្លក៏ធ្វើការដំប៉េប៉េប៉េគាត់ថាតាពាំងទូទូអញ្ចឹងគេស្លដំអញ្ចឹងបងប្អូនហើយខ្ញុំកាំងបេះដូងតែម្ដងដោយសារអីឃ្លានហូបជ្រក់តាពាំងហើយដល់ពេលចុងក្រោយម៉ាក់ស្លហើយខ្ញុំអត់ចេះហូបទេស្លតាពាំងជាមួយត្រីបងម្អមអីហ្នឹងគឺខ្ញុំអត់ចេះហូបហ្មងហើយខ្ញុំអត់បានហូបទេស្លហ្នឹង និយាយទៅម៉ាក់ខ្ញុំគាត់ចូលចិត្តណាតែខ្ញុំសម្រាប់តាពាំងសម្រាប់ខ្ញុំបានតែជ្រក់បានតែខអីទេតែដល់ពេលស្លអញ្ចឹងខ្ញុំអត់ហូបទេអត់ចេះហូបទេបងប្អូនបើចេះហូបហូបស្លជាមួយនឹងពងក្រងបានខ្ញុំចេះហូបតែពេលចេញអញ្ចឹងមកបងប្អូនហើយតាពាំងខំកាច់មួយថ្ងៃនឹងគ្មានសំបីតែភ្លក់មួយម៉ាត់ក៏ខ្ញុំអត់បានភ្លក់ដែរគឺទៅអត់ចេះហូបបណ្ដោយភាសាខ្ញុំអត់ចូលចិត្តស្លតាពាំងជាមួយត្រីអញ្ចឹងហើយបាននិយាយខ្ញុំអត់ហូបបងប្អូនអរគុណច្រើនសម្រាប់ការទស្សនាវីដេអូមួយនេះ។